បើរៀនមិនមកលក់កើតបុកសេសេសាណាវាអញ្ចឹងឈប់ហ្នឹងឈរលេងទៅមកមកកាហ្វេទៅពេកចឹងហ្នឹងផ្លែផ្លែធម្មជាតិទាំងអស់ធម្មជាតិខ្មៅបងធម្មជាតិទាំងអស់ផ្លែនេះមិនមែនដាក់ណាំអីទេធម្មជាតិពីសារអង្គរមកដាក់មកលោក2000ហ្នឹងអបខ្មែរធម្មជាតិពីសារអង្គរងើបពីម៉ោង4ទៅម៉ោង4ហ្នឹងខ្ញុំងើបមកកន្លងអស់មួយកន្លងអត់តាន់ទេយកពូវ៉ាន់ដែរពូវ៉ាន់ណាអូអញ្ចឹងបានយូរណាស់ចាំទៅសារអង្គរភូផ្លាយយ៉ាងអង្គរក៏មួយទីជុំពេញមួយវត្តទីម៉ាក់ម៉ាក់តាមទីណាអូផ្លែតទៅយល់ហើយយ៉ាងណាស់ដល់ឲ្យតាមតដូចគ្នាក៏មិនអឺនឹងផ្លាយទៅ